ស្រីងចន្ទជាមិត្តរៃថ្លែងប្រាប់អង្គភិបោដាមីហ្វ្រេសញូលោកស្រីឆៃស៊ីវលីនប្រធានទីប្រឹក្សាទេសចរកម្ពុជាបានលើកទឹកចិត្តដល់អ្នកជំនាញវិស័យទេសចរឲ្យធ្វើត្រឡប់ចូលបំរើការងារឡើងវិញស្របពេលដែលប្រទេសកម្ពុជាបានធ្វើរោគភិបល្អប្រសើរបូករួមជាមួយនឹងការហូចូលនៃភ្ញៀវទេសចរមកពីប្រទេសវៀតណាមនិងប្រទេសថៃ លោកស្រីឆៃស៊ីវលីនប្រធានសមាគមទីភ្នាក់ងារទេស្ចរកម្ពុជាបានលើកទឹកចិត្តក៏ដូចជាស្នើសុំដល់អ្នកជំនាញទេស្ចរអង្គាត្រឡប់មកបំរើការងារក្នុងវិស័យទេស្ចរឡើងវិញស្របពេលប្រទេសកម្ពុជាបានវិលទៅរកស្ថានភាពល្អប្រសើរបូករួមជាមួយនឹងការហូជលនៃភាញទេស្ចរមកពីប្រទេសថៃនិងវៀតណាមថ្លែងប្រាប់អង្គភាពប៉ុដាមីនហ្វ្រេសញូនៅថ្ងៃទី30ខែឧសភាឆ្នាំ2022លោកស្រីឆៃស៊ីវលីនបានឲ្យដឹងថា ភញូវទេស្ចោអន្តរជាតិបន្តិចម្តងៗបានវើត្រឡប់មកកម្ពុជាហើយបន្ទော်ពីកម្ពុជាបានបើកប្រទេសឡើងវិញបើកច្រករបៀងខាងត្បូងជាមួយប្រទេសវៀតណាមនិងប្រទេសថៃបូករួមនឹងការលើកឡើងទៀមទាត់នៅឯកសារនៃការមិនដម្រើឲ្យធ្វើចត្តាលេសាណេនីយរបស់ភញូវទេស្ចោលោកស្រីឆាយស៊ីវលីនបានឲ្យដឹងថាបច្ចុប្បន្ននេះភញូវទេស្ចោវៀតណាមដែលចូលមកកម្ពុជាបាននាំមកគេចំនួនភញូវទេស្ចោច្រើនហើយភញូវទេស្ចោ មុខទី2នោះគឺភ្ន يو ទេស្ចរថៃកតាដែលនាំឲ្យភ្ន يو ទេស្ចរវៀតណាមនិងថៃនាំមុខក្នុងការចូលមកកាន់កម្ពុជាដោយសារតែប្រទេសវៀតណាមនិងថៃទើបបើកឲ្យមានការចរាចរគូផ្សំជាមួយភៀបងីស្រុលក្នុងការធ្វើដំណើរចូលមកកម្ពុជាតាមលេជការធ្វើដំណើរតាមផ្លើគោកលោកស្រីបានបញ្ជាក់ថាខណៈកម្ពុជាកំពុងតែវិវត្តទៅរកស្ថានភាពល្អប្រសើរនៃកំណើនភ្ន يو ទេស្ចរក៏យើងនៅមានក្តីព្រួយបារម្ភចំពោះខ្វះខាតអ្នកជំ និងទេស្ចរដូច្នេះសូមលើកទឹកចិត្តឲ្យអ្នកជំនាញទេស្ចរចូលមកបម្រើការងារ lang វិញដើម្បីធ្វើយ៉ាងណាជំរុញឲ្យផលិតផលទេស្ចរមានការតែចរើននិងសម្បូរបែបក្នុងការតេទៀងទេស្ចរអន្តរជាតិនិងតេទៀងទេស្ចរជាតិកុំឲ្យធ្វើដំណើរចេញទៅទេស្ចរទៅខាងក្រៅប្រទេសចរើនពេកព្រោះថាបច្ចុប្បន្ននេះពេលបណ្ដាប្រទេសផ្សេងៗចាប់ផ្ដើមបើកដំណើរការឃើញមានការហៀចេញនៃភាញជាតិទៅក្រៅប្រទេសមានច្រើនគួរសម្ឡងលោកស្រីបានបន្ទោថាកតា តែនេះទៅផ្នែកងារទេសចររីករកមចុបាយផ្ដល់នៅសេវាកម្មមានស្តង់ដាគុណភាពគូផ្សំផលិតផលទេសចរកោដៅនិងរមណីយដ្ឋាននេះធ្វើយ៉ាងណាឲ្យមានសេវាកម្មសម្បូរបែបថ្មីថ្មីបូករួមជាមួយតម្លាយសំរុំសូមជម្រាបថាលោកថងខុនរដ្ឋមន្ត្រីกระทรวงទេសចរក៏បានដឹកឡើងអំពីការរំផឹងនៅកํานានភ្នៅទេសចរអន្តរជាតិតាមច្រករបៀងខាងត្បូងជាមួយប្រទេសវៀតណាមនិងប្រទេសថៃក្រោយការស្រួលឲ្យមានការធ្វើដំណើរងាយ ស្រួចជាងមុនសម្រាប់ភ្នៀវទេស្ចោលោកថងខុនបានឥឡឹងថាការរៀបចំគ្រប់គ្រងនិងអភិវឌ្ឍតំបន់ឆ្នេរឲ្យបានត្រឹមត្រូវគឺដើម្បីតេទៀងភ្នៀវទេស្ចោបានកាន់តែច្រើនឡើងលោកបានលើកឡើងនៅចំណុចសំខាន់ក្នុងការតេទៀងភ្នៀវទេស្ចោក្នុងបរិបត្តិវិបត្តិសកលនេះគឺតំបន់ឆ្នេរបានតេទៀងទេស្ចោទៅក្នុងយ៉ាងច្រើនគួជម្រាបថាកម្ពុជាវៀតណាមនិងថៃបានដាក់ចេញរួចមកហើយនៅកិច្ចសហប្រតិបត្តិការច្រករបៀងសេដ្ឋកិច្ចកម្ពុជាវៀតណាមថៃ ឬហៅថា CV Tech ឬ Cambodia Vietnam Thailand Economic Corridor ក្នុងនោះក៏មានការជំរុញចលនាភ្នៅទេស្ចរ២គ្នាទៅវិញទៅមកផងដែរខណៈខេត្តក្រុងដែរពពន់និងកិច្ចសហប្រតិបត្តិការ CV Tech រួមមានខេត្តជលបរិយខេត្តរតយ៉ងខេត្តច័ន្ទបរិយខេត្តត្រាតខេត្តកោះកុងខេត្តព្រះសានុខេត្តកម្ពូតខេត្តកែបខេត្តគៀងយ៉ាងនិងទីក្រុងកាន់ថាជាដាំលោកធួនស៊ីណានប្រធានសមាគមទេស្ចរ Pacific ក៏បានមើលឃើញពី ភាពវិជ្ជមាននៃលំហចូលនៃភៀវទេស្ចរអន្តរជាតិក្នុងតំបន់អាស៊ានដោយទេស្ចរអន្តរជាតិចាប់ផ្ដើមចូលមកកម្ពុជាបន្តិចម្ដងបន្តិចម្ដងដោយក្នុងនោះមានទេស្ចរមកពីប្រទេសវៀតណាមថៃឥណ្ឌូនេស៊ីជាដើមប៉ុន្តែទោះជាយ៉ាងនេះក្តីលោកមើលឃើញថាបច្ចុប្បន្ននេះការចូលរបស់ភៀវទេស្ចរស្ថិតក្នុងការរំពឹងទុកនៅឡើយដោយបំពន់ឃើញចាក់ស្ដែងនៃកํานានភៀវទេស្ចរប្រទេសណាមួយចូលមកច្រើនជាងគេនោះទេគឺចូលមកក្នុងស្ថានភាពបន្តគៀន a lie